cái nát nhom cái nát xôm bằng hai nơi kia về cái dân phục vụ trong buôn lục rù bây giờ tại Rome hai dân nương phi chừng ngày hai cái xôm chợ phố đã nhận nhom bị chia một vài sát từng ở đây nào đi từ một chia bị té xôm chợ phố đã from tour xa rồi bò xây xô bị đa bò xô bị đa rồi từ xóa mấy hay nâng bọtสีดาถึงอ่ะบอสีดาถึงอ่ะให้จุดร้านโปรดาวมวยที่คือบองใส่ได้จีบโอนหรือบองใส่โซบิดาโปรจุดร้านโปรทำตัวมันจะชัวร์ที่โปรได้บองเมียนกลุ่มโรงเมียนตึกจัดจังช่วยดาวให้โยมใส่โปรทงช่วยดาวโยมใส่เนี่ยเราเนี่ยมาเพียบบ้านจองมาดาวแก่ทำประกวดให้โปรแต่ในไงตีดับบ้วนขายประปีน้ำปีปอนดับใบโปรชามปีปอนดับใบให้ไงเนี่ยมาเพียบบ้านเรียบจอมผมบัวก็บอสนวัดเปิดกลางรุ่ยหายเรานี่ก็บ้านจุดมาบ้านนอมก็มาผิววัดก็จะช่วยดำใบบัวก็จะช่วยดำใบช่วยดำใบตะโกนก็บัวได้ไอ้คนก็บัวได้นวดมาเพียงกับมันดาวไทยพิการโยกแบบพยายามมาตามยาเวสเทิร์นเป็นจำนวนปีเลย50 ดอลลาร์ให้น้องนู้นโยมประเคนมาจำนวน50 ดอลลาร์ให้มีจำนวนที่ประเคนคนวงโปรประเคนคนวงให้ในชูนก็จำนวนมา$1ยาเป็นแบบมวยค่ายโปรไพ่ดักยาเป็นแบบมวยค่ายให้กระโปรเรานี่ไปใจได้ทางวงจัดการนี่คือเมียนจุดนวล$1ให้โปรนี่กระดับ$ให้ได้คือใจบุญเมืองเรือเทียบโปรบุญเมืองเรือเทียบนี่คือมาหนึ่ง$ได้เจ้ามาหนึ่ง$ให้นี่สำหรับใครประจำปีที่จำต้องโปรสำหรับใครประจำปีที่จำต้องแต่มาเพียบจูนก็ให้จังโซมจากเทียนดีๆอนุโมทนาแบบพอกระสอบตามการครัวโปรนี่โซบองไตรได้จิมจากเทียนคือบองไตรโซวิดาดีๆอนุโมทนาแบบพอกระสอบตามการครัวโปรนี่เป็นใจนี่เป็นใจแบบ$ให้นาวซาลปรามคายเทียบโปรนาวซาลเป็นใจ$100ទៀត$100ទៀតសរសើរ5ខែទៀតអញ្ចឹងហើយ$100នេះគឺអាត្មានឹងយកមកជូនគាត់រៀងរាល់ដើមខែបងរៀងរាល់ដើមខែនោះគឺមួយខែ$20តែម្ដងបងសូមម្ចាស់ទៀនគឺបងប្រិយសូវិដារីកអនុមោទនានឹងផលកសលតាមការគោសម្រាប់គោផងដែរបច្ច័យបងអាត្មាមកអាត្មាផ្ទាល់គឺចំនួន$50បងសម្រាប់ចោះមកតាមតំបន់ជាកាត់មិនយកក៏ប៉ុន្តែ$10នេះ$50នេះអាត្មាភាពក៏បានទទួលយកហើយបងទទួលយកហើយសូមញោមតាំងចិត្តរីកអនុមោទនាមេផលកសលចុះហើយអាត្មាភាពក៏បានដកថវិកាចំនួនក្នុង$50របស់ផ្ញើមកអាត្មានឹងចូលប៉ុនចូលប៉ុនគឺជួយបំពោះកូនគាត់តែម្ដងព្រោះកូនគាត់ខ្វះខាតមែនទេអត់បានអីអត់មានអីចូលរួមគេទេពោទៅតែខ្លួនទេគាត់ទៅតែខ្លួនហើយនឹងកម្លាំងទឹកចិត្តគាត់ចង់ជួយឲ្យកូនបានរៀនចឹងអាត្មាភាពដកបច្ច័យញោមចំនួន$30ចូលប៉ុនជាមួយគាត់ហើយនឹងជាវស្វងជប៉ុនព្រោះជាស្វងជប៉ុនក៏ជូនគាត់ផងដែរជូនកូនគាត់ផងដែរអញ្ចឹងសូមបងកសលផលបរិការឡើងអំពីការបំពោះក្តីការចែកទាននេះក្តីឧទ្ទិសជូនដួងវិញ្ញាណក្ខន្ធបព្វការីជនរបស់ញាតិញោមគ្រប់គ្នាព្រោះគ្រប់គ្នាសូមញាតិញោមបានដល់នៅក្តីសុខនៃចម្រើនគ្រប់ពេលវេលាព្រោះសូមអនុមោទនាញោមស្រីសប្បាយចិត្តអត់ទេឥឡូវនេះបានឃើញវីដេអូអាត្មាចង់មកថតលើកមុនហ្នឹងញាតិញោមនៅខាងក្រៅស្រុកគាត់អាណិតគាត់អាណិតឃើញផ្ទះលហលហេវដាច់យ៉ាវច្រើនអញ្ចឹងឥឡូវសប្បាយចិត្តអត់សប្បាយចិត្តខ្លាំងអីតិចខ្លាំងតិចមកស្ដាយទៅយកប៉ុណ្ណាខ្លាំងស្ដាយទៅប៉ុណ្ណាប៉ុណ្្នឹងអីខ្លាំងមិនទៅណាដៃធំយកសប្បាយចិត្តខ្លាំងហើយឥឡូវមកប្រាប់មិញបច្ច័យនេះប្រហែល$80000 $10នេះស្មើនឹង40000អានេះ40000ទៀតស្មើនឹង80000ត្រូវទេហើយអាត្មានៅជពាក់ប្រហែលខែទៀតអត់ដឹងមិននិយាយមួយថ្ងៃហើយនៅជពាក់5ខែទៀតលើក្រោយឲ្យទៅដល់ថ្ងៃទី1ទី2ខលទៅអាត្មាទៅអាត្មាយកបច្ច័យមកជូនណាបច្ច័យនេះមិនមែនបច្ច័យអាត្មាទេគឺបច្ច័យបងស្រីសូវីដានៅកាណាដានោះជាមួយពូសាគាត់ក៏បានផ្ញើមកញោមស្រីចាំខែមួយខែ$20រយៈពេល6ខែអញ្ចឹងបច្ច័យមាន$120សម្រាប់ញោមស្រីណាឥឡូវសប្បាយចិត្តអត់ទេឥឡូវនេះបាយឡើយចិត្តឥឡូវជួយជូនពរដល់ម្ចាស់ទៀននេះទៅចាជួយជូនពរយកតាពរចរាតពរញាតិញោមជាពុទ្ធបរិស័ទជាពិសេសបងក្រុមគ្រួសារបងស្រីសូវីដាគាត់សប្បាយចិត្តពេកដល់ពាក្យជូនពរបានទេឥឡូវទុកឱកាសបន្តិចឥឡូវជូនពរគាត់តិចទៅចាគាត់ខំផ្ញើមកហើយយ៉ាងលើក្រោយក៏អត់ផ្ញើមកទៀតបាទ